មានសួរបងប្អូនមកមួយទៀតហើយប្រភេទ Toyota Highlander ឆ្នាំ2003បងប្អូនណាជាប្រភេទឡានម៉ាស៊ីន4បាទឡាននេះប្រើប៉ុងមួយហើយបញ្ជាក់ពុកពុកម៉ែបងប្អូនណាឡាននេះគឺជាប្រភេទឡាននៅរដ្ឋកាលីហ្វ័រញ៉ាបាទអញ្ចឹងពុកម៉ែបងប្អូននឹងច្បាស់ហើយបាទប្រភេទឡាននៅរដ្ឋកាលីហ្វ័រញ៉ាគឺជាប្រភេទឡានដែលមានសាច់ដៃស្អាតប្រើនៅរដ្ឋបាទអត់មានធ្លាក់តកអីទេបងប្អូនណាគឺរដ្ឋក្តៅឬស្រុកខ្មែរយើងអញ្ចឹង ចឹងសាច់ដែកគឺស្អាតអត់មានពុកអត់មានច្រេះបងប្អូនណាបាទជាប្រភេទឡានស្អាតតែម្ដងបាទហើយឡាននេះគឺទឹកឆ្នាំនៅស្រីមច្រើនបាទចំពោះពិនពាក្យឡានគឺបញ្ជាក់គឺមិនមានការបុកប៉ះទេលេខកូដស្រីមពីស្រុកក្រៅមកគឺមកជុំតែម្ដងពុកម៉ែបងប្អូនណាចឹងកុំឲ្យខាតពេលវេលាពុកម៉ែបងប្អូនតាមដានពីពិនពាក្យឡានជាមួយនឹងខ្ញុំប្រាប់គ្នាឥឡូវយើងមើលរូបរាងខាងក្រៅឃើញថាសាច់ដែកឡាននៃតាឡានគឺភ្លឹងតែម្ដងជាមួយនឹង UV គឺមានហើយបងប្អូនណា មកកណាត់ខាងក្រោយនេះគឺ UV ស៊ីនពីស្រុកក្រៅមកហើយខាងមុខគឺខ្ញុំបិទអាល្អអញ្ចឹងគឺត្រជាក់មែនតើបងប្អូនណាជីអត់មានចាញ់ក្តៅទេហើយចំពោះផ្នែកសបកកង់គឺថ្មី95%តែម្ដងអញ្ចឹងពុកម៉ែបងប្អូនយកទៅគឺចាក់តែសាំងជីហើយរាងវាសង្ហាធំទលាយបងប្អូនណាប្រភេទ Highlander ពុកម៉ែបងប្អូនដឹងហើយជាប្រភេទឡានមួយដែលប្រើប្រាស់ធន់បាទហើយមើលស្តុបអីគឺយើងលេងស្អាតមែនតើជាប្រភេទស្តុប06ស្អាតណាបងប្អូនណា បាទខ្ចីញញហ្មងផ្លាកលេខជន់វែងហើយជាប្រភេទឡានម្ចាស់ដើមទី1តម្លាក់ពីស្រុកក្រៅមកប្រើតែមកម្ចាស់ទេបងប្អូនណាឡាននេះគឺប្រើដៃតិចមែនតើហើយភ្នំពេញបាទពីអលបាទប្រើឆ្នាំ2012បងប្អូនណាឡាននេះតែសាច់ដែកខ្ចីញញនេះពុកម៉ែបងប្អូនឃើញអញ្ចឹងបាទយើងមើលតំណុងភ្លីវានៅស្អាតនៅច្បាស់ច្បាស់អញ្ចឹងបាទបើសិនជាប្រភេទឡានបុកប៉ាយអត់បានស្អាតចឹងទេបាទនេះជាប្រភេទឡានសនំស៊ីនតែម្ដង ជាមួយនឹងឈ្នាន់ជន់បាទបូឌាដឺហ្គាលើគឺមានហើយមួយសេតបាទសបកកង់នៅថ្មីលេងអ៊ីណុកអីមកស្អាតឡាននេះមើលមកពេញភ្នែកតែម្ដងពុកម៉ែបងប្អូនចង់បានប្រភេទឡានស្អាតឡានសំណុំឡានមូឡានម្ចាស់ដើមបាទអត់បុកអត់ប៉ះអត់ពណ៌ច្រេះជាប្រភេទឡានកលីបងប្អូនណាតោះឥឡូវយើងមើលថាវានៅចំណុចល្អកន្លែងណាបាទគឺនៅស្កុតតាទៀកបងប្អូនណាស្កុតតាទៀកសបកឲ្យថ្មីថ្មីហើយយើងមើលផ្នែកបាទកលុកកលៀតគោលបូមគឺខ្ចីញញបងប្អូនណាហេ ខ្ចីញញមកកលុកកលៀតគោលបូមបាទហើយនេះលេខកូដវាបងប្អូនណាលេខកូដបាទប្រភេទឡានកលីគឺលេខកូដចឹងបងប្អូនណានេះបញ្ជាក់ថាប្រភេទឡានកលីនេះមកជុំបងប្អូនបាទលេខកូដមកជុំតែម្ដងឥឡូវយើងមើលគ្រឿងក្នុងមើលបាទវាស្អាតរបៀបម៉េចបាទពុកម៉ែបងប្អូនអើយលឹងតែម្ដងគ្រឿងក្នុង បាទសើមពូកគេលេងស្អាតណាបងប្អូនណាសាកសមជាមួយនឹងប្រភេទពណ៌ខ្មៅពូកស្បៃអាឡអានេះជាប្រភេទពូកស្បៃល្អដូចពូកស្បៃស៊ីនរបស់វាអញ្ចឹងបងប្អូនណាអានេះទូទៅយើងយកពីស្រុកក្រៅមកប្រភេទស្បៃស៊ីននេះជាកម្មញ៉ៃបងប្អូនអញ្ចឹងយើងការពារកម្មញ៉ៃកុំឲ្យប្រឡាក់យើងត្រូវប្រពាក់ស្បែកខាងក្រៅពីលើបាទតាបឡូយនៅស្អាតស្នូកកដាលអត់មានបែកបាក់ទេបាទដបោលើភ្លឹងភ្លឹងអញ្ចឹងបងប្អូនណា ហើយយើងមើលកលុកកលៀតនេះអត់មានបាញ់ចូលកលៀតអីស្ងោដូរពណ៌អីទេស្អាតណាហើយឡាននេះខែ7ឆ្នាំ2003ជិតចូល04ហើយបងប្អូនណានេះកលុកកលៀតខ្ចៅខ្ចងនេះអត់មានស្គាល់សោស្គាល់អីទេស្អាតណាហើយចឹងយើងមកមើលនៅផ្នែកលេខកូដបងប្អូនណាជាប្រភេទលេខកូដស៊ីនបាទខាងក្រោយក៏ដូចគ្នាដែរស្អាតមែនតែនពុកម៉ែបងប្អូនណាជាមួយនឹងលេខកូដសំណុំសំណុំគឺនៅមួយសេតតែម្ដងបាទហើយកន្លែងសដៃគឺនៅហាប់ណែនល្អបងប្អូនណាអញ្ចឹងគឺឡាននេះគឺងាយស្រួលសម្រាប់ពុកម៉ែបងប្អូនដែលមានសមាជិកគ្រួសារច្រើនបាទអាចនិយាយថា10នាក់អីក៏ជិះគ្រាន់ដែរឡាននេះបាទកលុកកលៀតគឺថ្មីថ្មីអញ្ចឹងបាទច្បាស់ច្បាស់ហើយលក់មានទំនុកចិត្តបងប្អូនណាអត់មានលក់ឡានកាត់តស្ងោដោយពណ៌អីទេគឺធានាឡានស្អាតស្អាតជូនពុកម៉ែបងប្អូនដូចក្នុងការ live អញ្ចឹងបងប្អូនណា តោះឥឡូវយើងមើលចំណុចសំខាន់មួយទៀតនេះចង់នឹងបុកប៉ះយើងមើលទៅនេះយើងមានអាមូមូនេះដូចផ្នែកមន់ហ្នឹងបងប្អូនណាតែហ្នឹងគឺនៅស៊ីនណាសាច់ដៃវាកន្លុកកលៀតនេះពុកម៉ែបងប្អូនមើលទៅអត់មានធ្លាប់ត្រូវសោត្រូវញូអីទេបងប្អូនណាគឺស្អាតមែនតើសំណុំស៊ីននេះបាទហើយគោលបូមនេះខ្ញុំហែកឲ្យមើលទៀតបាទហែកឲ្យមើលច្បាស់ច្បាស់អញ្ចឹងគោលបូមបាទខ្ចីញញអញ្ចឹងបងប្អូនណាបាទខ្ចីញញ បាយមើលសាច់ជ័រវានៅស្អាតភ្លឹងតែម្ដងបាទប្រភេទឡានម្ចាស់ដើមទី1ប្រើថែអញ្ចឹងបងប្អូនបាទយើងមើលគោលបូមទៀតមើលបាទហែកអើយមើលអញ្ចឹងហ្មងឡានស្អាតអត់មានលាក់ទេហើយមើលក្បាលខ្ចៅបងប្អូនណា7ពណ៌បាទក្បាលខ្ចៅ7ពណ៌បាទឡានស្អាតអត់ដឹងលាក់ទៅអីបងប្អូនបាទបាទហែករៀងអួតអញ្ចឹងហ្មងបាទឥឡូវយើងមើលកស៊ូវាមើលនេះបងប្អូនហើយមើលកស៊ូកស៊ូស៊ីនពីរោងចាក់មកអញ្ចឹងបងប្អូនណាបាទអត់មានកស៊ូធ្វើថ្មីទេបាទនេះកស៊ូសំណុំស៊ីនវាមកគឺប្រភេទឡានស្អាតប្រភេទឡានសំណុំឃ្លាំងម្ចាស់ដើមទី1តែម្ដងហើយពុកម៉ែបងប្អូនមើលជើងក្រោមវាអត់មានភ្លីភ្លៀងបាតពុកទេបងប្អូនណាបាទអញ្ចឹងការបង្ហាញគឺលំអិតជូនពុកម៉ែបងប្អូន85ទៅ95%បាទហើយសល់ប្រមាណភាគរយទៀតហ្នឹងពុកម៉ែបងប្អូនមកមើលជាក់ស្ដែងផ្ទាល់ទៅបាទធម្មតាការថតការ live វាមិនដូចយើងមើលផ្នែកផ្ទាល់ទេបងប្អូនណាបាទហើយតែមតាគីអីគឺនៅសំណុំស៊ីនទាំងសងខាងតែម្ដងបងប្អូនឥឡូវយើងមើលបាតតិចណាបាតខ្ចីញញបងប្អូនណាបាទបាតខ្ចីញញថ្មីណាបងប្អូនអើយថ្មីមែនតើមួយគ្រឿងនេះហ៊ានពលាថាថ្មីមកលេខកូដអីមកជុំដូចការ live បង្ហាញរបស់ខ្ញុំអញ្ចឹងបងប្អូនណាបាទប្រភេទឡានកលីគឺអញ្ចឹងបងប្អូនអញ្ចឹងបានជាទូទៅបាទអ្នកទិញភាគច្រើនបាទក៏តែប្រភេទឡានកលីទេបងប្អូនណាដោយសារអីបាទដោយសារតែសាច់ដៃអញ្ចឹងបាទអត់មានពុកអត់មានច្រេះទេអាលើបអាលងចែងចាំងក្លុកឲ្យយើងខ្ចៅខ្យល់គឺអញ្ចឹងបងប្អូនណាលំដាប់មេឡានតែម្ដងអាឡាននេះហើយបើទឹកថ្នាំគឺស៊ីនមួយជុំគឺអត់មានទេបងប្អូនណាវាមានបាញ់ខ្លះមានស៊ីនខ្លះអញ្ចឹងយើងផ្ដោតទៅលើសាច់ដៃពុកច្រេះស្លាប់កាត់តស្កោដូរពណ៌បុកប៉ះអីបាទបើសិនជាឡាននឹងគឺស្អាតគឺយើងអាចទទួលយកបានហើយហើយបើទឹកថ្នាំបាញ់លើសាច់ដៃតិចតួចវាអត់មានបញ្ហាទេពុកម៉ែបងប្អូនហើយយើងមើលឆ្កៀងវានៅស្អាតចឹងណាបងប្អូនណាបាទជាមួយនឹងបលាំងដាស់ខាងក្រៅបងប្អូនណាបាទយើងមានបលាំងដាស់ការពារកាតែហើយអញ្ចឹងពុកម៉ែបងប្អូនយកទៅប្រើតែម្ដងបាទថ្មីណាស់បងប្អូនអើយថ្មីថ្មីយកតែមែនតើតោះឥឡូវមើលផ្នែកខាងម៉ាស៊ីនតិចទៅបាទខកម្នាក់ឯងទេបងប្អូនវាជាក់ជើតិចអត់មានអ្នកជួយទុកជួយអីទេណាឥឡូវចាំខ្ញុំលំអិតផ្នែកខាងប្លុកម៉ាស៊ីនបាទនេះពុកម៉ែបងប្អូនណាមើលប្លុកម៉ាស៊ីនខ្ចៅខ្យងបាទស្អាតហើយម៉ាស៊ីនប្រអប់លេខវានៅស៊ីនបងប្អូនណាបាទម៉ាស៊ីនប្រអប់លេខនេះស៊ីនហេតុអីបានថានៅស៊ីនបាទយើងមើលប្រអប់លេខវាលេខកូដវាដូចទៅនឹងលេខតួបាទលេខម៉ាស៊ីនវាត្រូវជាមួយកាតស្រីសំណុំឃ្លាំងមកបងប្អូនណាអញ្ចឹងបញ្ជាក់ថាម៉ាស៊ីនប្រអប់លេខនៅស៊ីនឡាននេះអើយើងមើលទៅលើថ្នាំហ្មងណាថ្នាំនេះបើសិនជាបុកប៉ាយគឺលេខហ្នឹងគឺគេខាត់បាញ់អស់ហើយបាទហើយបើសិនជាឡានខ្លះដូរដាក់ថ្នាំថ្មីអីគឺបាត់លេខហ្នឹងហើយបាទអក្សរ A វាគឺនៅបងប្អូនណានេះហើយមើលលេខកូដវាគឺនៅសំណុំស៊ីនអញ្ចឹងមិនមែនប្រភេទលេខកូដថ្មីបាត់ទេណាបាទខាងនេះអក្សរ L បាទលេខកូដសំណុំស៊ីនក្លុកកលៀតខ្ចៅខ្យងគោលបូមបាទមើលអញ្ចឹងទៅបងប្អូនបាទបន្តមកទៀតយើងមកមើលដបូស៊ីននេះបងប្អូនណាបាទឆ្នាំ2003 Toyota ឆ្នាំ2003ហើយយើងមើលកន្លែងនេះលេខកូដវាបាទហ្នឹងលេខកូដហ្នឹងអញ្ចឹងបញ្ជាក់ថាសំណុំស៊ីននេះគឺនៅទាំងអស់បងប្អូនណាអត់មានបាត់កន្លែងណាមួយឬក៏បុកប៉ះទេអញ្ចឹងជាប្រភេទឡានស្អាតសូម្បីតែស្កុតនេះក៏នៅដែរបងប្អូននៅខ្ចីមែនតើប្រភេទឡានកលីមួយនេះហើយម៉ាស៊ីនប្រអប់លេខអែមអត់មានហុយទេបងប្អូនណាបាទចុះអត់មានច្រើនទេពុកម៉ែបងប្អូនដែលចង់បានប្រភេទ Toyota Highlander ឆ្នាំ2003ម៉ាស៊ីន4ប៉ុង1ប្រភេទឡានកាលីហ្វ័រញ៉ាបាទពុកម៉ែបងប្អូនអាចមកមើលផ្ទាល់ដល់ទីតាំងបានតាក់ទងតាមលេខទូរស័ព្ទទាំងពីរប្រព័ន្ធបាទហើយក្នុងមាន Telegram លេខទាំងពីរហ្នឹងបងប្អូនណាបាទលក់តម្លៃ10000ស្ដើងទេពុកម៉ែបងប្អូនបាទតម្លៃគឺចុះជូនអស់ចំណឹងហើយ10000ស្ដើងទេបាទបាទពីខ្ញុំបរិយទិញលក់ឡានសូមអរគុណសូមជម្រាបលាបាទជួបគ្នាវីដេអូក្រោយៗទៀត។